សួរជាថ្មីបងប្អូននៅក្នុងបណ្ដាញសង្គមទាំងអស់គ្នាផងដែរហ្នឹងហើយក្នុងវីដេអូនេះខ្ញុំបាទសាវ៉ាសូមលើកយកនៅឋានៈមួយគុណទៀតដែលឋានៈមួយគុណនេះគឺកាយអាការៈចុកចុងដង្ហើមឋានៈមួយសុំនេះគឺមានធៀបផ្សំចំនួនទៅដល់5មុខណាទៅដល់5មុខទី1ហ្នឹងគឺដើមប្រវែងទី2ហ្នឹងគឺផ្ទីទី3ហ្នឹងគឺសម្បអំពិលទី4មរេចទី5ខ្ទឹមហ្នឹងហើយហើយ4មុខខាងក្រោមនេះគឺងាយនឹងរកទេហ្នឹងហើយហើយមួយមុខខាងលើណាគឺប្រសិនបើស្គាល់គឺងាយរកដូចតែគ្នាហ្នឹងហ្នឹងហើយឆ្នាំមួយសុំនេះណាកែអាការៈចុកណាចុកឆ្អល់ចុងដង្ហើមហ្នឹងហ្នឹងហើយដោយថាមិនរៀកក៏ចុកណាថារៀកទៅវាចុកហើយហ្នឹងហើយពួកអីពេលខ្លះយើងកើតអាការៈរៀករូសណាគឺជារោគអាសន្នហ្នឹងគឺធ្វើឲ្យចុកឆ្អល់ណាចុងដង្ហើមតែនេះអត់ទេណាមិនរៀកមិនអីទេតែជាជំងឺណាចុកឆ្អល់ចុងដង្ហើមតែម្ដងណាចេះតែចុកឆ្អល់មិនដឹងមូលហេតុណាហើមពោះចុកឆ្អល់អញ្ចឹងទៅតែឲ្យរៀកមិនរៀកទេណានឹងឯតកតងជាមួយនឹងឆ្នាំមួយសុំនេះនឹងឯខ្ញុំលំអិតឲ្យបន្តិចទៅទី1គឺដើមប្រវេកណាប្រវេកប្រវេកគឺជាឈ្មោះឈើវួរមួយប្រភេទណាហ្នឹងតោងពឹងដើមឈើដតីឡើងហើយយើងប្រើវាធ្វើជាឆ្នាំផ្សះប្រវេកហ្នឹងហើយប្រវេកមួយប្រភេទទៀតគឺជាឈ្មោះសត្វបាសីណាបងប្អូនជាមួយនឹងប្រវឹកណាប្រវឹកប្រវេកប៉ុន្តែជាបាសីមួយប្រភេទតូចទេណាតូចទេហើយមានម្រាមជើងណាប្រេកជាប់គ្នាដូចនឹងជើងប្រវឹកជើងទាកបាទាកាបអីអញ្ចឹងហើយតូចតូចទេណាធំអស់យ៉ាងប៉ិនកពួនដៃហ្នឹងហើយគេហៅថាប្រវេកសត្វប្រវេកហើយនៅខាងខ្ញុំនៅមានឡើយទេមិនទាន់ដាច់ពូជទេប៉ុន្តែมันមានច្រើនជាពិសេសនឹងខែទឹកជួនឡើងមកហ្នឹងហើយវាពងតាមរនាមទៅដល់ពេលកូនចេះលេងទឹកណាពេលខ្លះទៅហែលនាំកូនមកជាប់មងខ្ញុំតែដោះយកមកណាតោះយកមកហើយក៏ប្រលេងឲ្យវាវិញទៅហ្នឹងហ្នឹងអាហ្នឹងតាក់ទងជាមួយនឹងប្រវេកយើងយកដើមប្រវេកមកដែលគឺជាវួរមួយប្រភេទណាស្ទើវួរស្ទើឈើយើងហៅថាវួរឈើក៏បានឬក៏ឈើវួរក៏បានទី2ហ្នឹងគឺផ្ទីណាផ្ទីគឺជាឈ្មោះស្មៅមួយពួកណាពួកខ្លះមានបន្លាពួកខ្លះអត់បន្លាហើយផ្ទីតាមចំណាំវាមាន3ប្រភេទណាពីដើមឡើយណាមានផ្ទីបន្លា
អ្នកខ្លះគេហៅថាផ្ទីដូងមានផ្ទីអាចមួនហើយផ្ទីអាចមួនមានផ្ទីអាចមួនសមានអាចមួនក្រហមទៅទៀតនិងផ្ទីថ្មណាផ្ទីថ្មវាដុះតាមដីវាលទុកចោលទំនេរទំនេរទេហើយវាដើមវាវាវានឹងដីណាហើយកន្លែងនេះដាក់តាផ្ទីទៅទេសួរយកផ្ទីអីណាហ្នឹងហើយហើយផ្ទីនេះបើសិនបើនៅភូមិយើងមានផ្ទីដូងក៏យកផ្ទីដូងមកណាបើមានផ្ទីអាចមួនយកអាចមួនមកណាហើយផ្ទីថ្មវាក្របន្តិចនៅខាងខ្ញុំគឺក្រនៅខាងបងប្អូនមានក៏សាកល្បងប្រាទៅមិនជាបញ្ហាអីទេព្រោះលោកអត់កំណត់ថាផ្ទីមួយណាទេកន្លែងនេះហ្នឹងហើយឲ្យតែផ្ទីហើយឥឡូវវាមានផ្ទីសទៅទៀតណាដើមថ្លោះថ្លោះណាដើមសសដែលគេដាំទៅទៀតណាហ្នឹងហើយប៉ុន្តែយើងយកផ្ទីបុរាណយើងមកណាចាស់ពីដើមអត់មានផ្ទីសបច្ចុប្បន្ននេះទេមានតែផ្ទីបន្លាផ្ទីអាចមន់និងផ្ទីថ្មយកមកចាស់ទី3គឺសម្បអំពិលស្គាល់ទាំងអស់គ្នាហើយអំពិលណាអំពិលគឺជាឈើមួយពួកណាមានដើមមានសាច់ស្វិតហ្នឹងហើយហើយស្លឹកល្អិតល្អិតមានរសជាតិជូរហើយស្លឹករបស់វានឹងគឺដឹងហើយណាយើងយកទៅកប់ប្រហុកក៏បាននេះឆ្ងាញ់ណាអកប់កូនត្រីក៏បានស្លោមជូរគ្រឿងក៏ថាបាននេះហើយបើកប់កូនត្រីដាក់កពឹសលាយទៅណាឆ្ងាញ់ណាកប់កូនត្រីជវ៉ាឆ្ងាញ់មែនទេហើយដាក់អំពិលដល់ដាក់លើអំពិលហ្នឹងទៅជូរអែមជូរអែមឆ្ងាញ់ហើយមានលក់បន្ថែមមានពពាយណាវាច្រើនត្រូវជាមួយនឹងពពាយណាឆ្ងាញ់ណាខ្ញុំជួចចិត្តតើតោងជាមួយអំពិលហ្នឹងគឺមាន3ប្រភេទណាហ្នឹងហើយមាន3ប្រភេទទី1ហ្នឹងគឺយើងហៅថាអំពិលកដាណាអំពិលកដាគឺអំពិលធំធំតែប៉ែតប៉ែតមានរសជាតិជូរខ្លាំងទី2យើងហៅថាអំពិលក្តាមដែលយើងហៅភាគច្រើនថាអំពិលអាចសាត់នោះណារសជាតិជូរអែមអាចញ៉ាំបានហើយអំពិលមួយទៀតនេះគឺអំពិលបច្ចុប្បន្ននេះគឺអំពិលផ្អែមណាអំពិលផ្អែមណាទី4គឺម្រេចម្រេចគឺជាដំណាំឡើងចន្លុងមួយប្រភេទណាដើមជាវัวស្រដៀងនឹងដើមម្លូណាវัวដើមម្លូម្រេចហ្នឹងហើយដែលយើងយកមកប្រើការបរិភោគហ្នឹងគឺមានម្រេចកោណាអ្នកខ្លះគេហៅថាម្រេចសមួយទៀតម្រេចខ្មៅណាម្រេចដូចគ្នាហើយមួយទៀតគឺម្រេចអាចសាត់ណាដែលឡែកមានម្រេចមួយប្រភេទទៀតយើងហៅថាម្រេចកង្កែបណាអំពិលកង្កែបនេះគឺជាតេណជាតិជាប្រភេទស្មៅទេហើយมันយកមកប្រើការដើម្បីធ្វើជាអាហារអីទេណាដើមវាគឺកំពស់ប្រហែលកន្លះកន្លះម៉ែត្រជាស្មៅហើយត្រូវការប្រើជាឱសថដែរហ្នឹងអញ្ចឹងម្រេចនេះយកម្រេចមួយណាក៏បានដែរទៅទិញផ្សារមកប៉ះចំម្រេចណាយកម្រេចហ្នឹងទី5គឺខ្ទឹមណាខ្ទឹមត្រង់នេះគឺលោកបើកមិនមែនជាខ្ទឹមសខ្ទឹមក្រហមឬខ្ទឹមបារាំងអញ្ចឹងយើងយកខ្ទឹមសមកហ្នឹងហើយភាគច្រើនយើងប្រកបជាមួយនឹងខ្ទឹមស
ហើយខ្ទឹមយើងដឹងហើយជាប្រទាលមួយប្រភេទប្រើជាគ្រឿងណាអាហារឬក៏ប្រើធ្វើជាថ្នាំកដៅបានណានឹងមានខ្ទឹមសខ្ទឹមបារាំងខ្ទឹមក្រហមអីជាដើមនឹងហើយធៀបផ្សំទាំង5មុខនឹងដើម្បីកែអាការៈចុកច្អល់ដង្ហើមនឹងចុកច្អល់ចុងដង្ហើមនឹងគឺយើងយកទាំងអស់ណាទាំង5មុខនឹងមកបុកដាក់ត្រាំស្រាឬក៏ដាក់ជាមួយនឹងទឹកជាធម្មតាក៏តបានហើយពិសាទៅណាផឹកទៅនឹងជាហើយតតជាមួយនឹងអាការៈចុកច្អល់ចុងដង្ហើមនឹងផ្អេះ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 ហ្នឹងឯងជួនកាលវាមិនដើរខ្យល់ហ្នឹងឯងបានធ្វើឲ្យចុកខ្យល់ចុកចុកច្អល់ចុងដង្ហើមហ្នឹងដល់ពេលដែលយើងដាក់ថ្នាំក្តៅទៅវានឹងដើរខ្យល់វិញទៅវានឹងលែងចុកច្អល់ហើយហ្នឹងឯងតតជាមួយនឹងថ្នាំមួយស៊ុមហ្នឹងមានតែប៉ុណ្្នឹងទេហើយក៏សូមអរគុណច្រើនជំរាបលាហើយជួបគ្នាក្នុងវីដេអូក្រោយជាមួយនឹងស៊ុមថ្នាំថ្មីថ្មីទៀតណា